ទសនាគជនជាទីមេត្រីពពំទៅនឹងកម្មវិធីកីឡាអន្តរជាតិក្នុងនោះពពំទៅនឹងក្រុមបាល់ទាត់ជម្រើសជាតិនឹងត្រូវធ្វើការប្រកួតជម្រុះពីរង្វាន់ World Cup ជាមួយនឹងក្រុមអូម៉ង់និងអូស្ត្រាលីត្រូវបានបដូរទៅធ្វើការប្រកួតនៅសហព័ន្ធអារ៉ាប់រួមវិញដោយសារតែនៅប្រទេសជាតិបានជួបបញ្ហារី idal នៃជំងឺ COVID-19 ការប្រកួតជម្រុះ FIFA World Cup នៅតំបន់អាស៊ីដែលមានចិនប៉ះនឹងក្រុមអូម៉ង់នៅអូស្ត្រាលីនឹងធ្វើឡើងនៅទីក្រុងសាឆាសហព័ន្ធអារ៉ាប់រួមនេះបើតាមការបញ្ជាក់ពីសមាគមបាល់ទាត់ចិន CFA ហើយត្រូវបានចុះផ្សាយដោយសារព័ត៌មានសិលហ៊ូនេះថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2021 CFA បានរំលឹកថាការប្រកួតទាំងពីរចិននឹងធ្វើជាម្ចាស់ផ្ទះប៉ុន្តែក្រុមរបស់ពួកគេត្រូវបានបរាជ័យភ្លាមភ្លាមដោយសារតែកាលរីដាលនៃជំងឺ COVID-19 បន្ទាប់ពីមានការចរចាជាមួយនឹងភ្នាក់ងារពពន់ទាំងអស់ហើយមានការយល់ព្រមពី AFC ចិននឹងត្រូវប្រកួតបាល់ជាមួយនឹងក្រុមអូម៉ង់និងអូស្ត្រាលីនៅថ្ងៃទី11និងថ្ងៃទី16ខែវិច្ឆិកានេះដាច់ដោយឡែកពីគ្នានៅទីក្រុងសាជានេះបតាម CFA ក្រុមចិននឹងធ្វើដំណើរទៅដល់ទីក្រុងសាជានៅថ្ងៃទី7ខែវិច្ឆិកាខណៈដែលក្រុមដឹកនាំដោយលោក Li Teng បានធ្វើការฝึกហាត់នៅទីក្រុងសាជាអស់រយៈពេលជាតមួយខែមុនពេលយកឈ្នះក្រុមវៀតណាម 3.2នៅទីនោះកាលពីថ្ងៃទី7ខែតុលានេះក៏ជាជ័យជម្នះលើកដំបងរបស់ខ្លួននៅក្នុងការប្រកួតប្រដាល់ព្រ័ត្រវគ្គជំរុះនៅតំបន់អាស៊ីចិនបានជាប់ក្នុងពូល B នៃការប្រកួតជុំប្រដាល់ជាមួយនឹងក្រុមអូស្ត្រាលីជប៉ុនអារ៉ាប៊ីសាអូឌីតអូម៉ង់និងវៀតណាមបច្ចុប្បន្នស្ថិតនៅក្នុងលេខ rang ទី5ក្នុងពូលដោយមាន3ពិន្ទុបន្ទាប់ពីឆ្លងកាត់4ប្រកួត